ខ្ញុំនឹងប្អូនស្រីរបស់ខ្ញុំភ្ញាក់ពីដំណេកក្នុងពេលតែមួយសម្រាប់មហាអំណាចរបស់នាងបានជ្រើសរើសសម្រាប់ដំណេកខ្ញុំបានជ្រើសរើស Super Stamina ប្អូនស្រីតូចមានសម្រស់ស្រស់ស្អាតគួរឲ្យភ្ញាក់ផ្អើលខ្ញុំបានលួចចូលទៅក្នុងរង្វង់អ្នកមានអំណាចនិងអ្នកមានទ្រព្យសម្បត្តិហើយការលើកប្អូនស្រីរបស់ខ្ញុំចំអកឲ្យខ្ញុំថាអ្នកជ្រើសរើសកីឡាកម្លាំងអាចបរិភោគជាអាហារបានប៉ុន្តែវាមិនស្រស់ស្អាតទេលីអាចមានអ្វីគ្រប់យ៉ាងយ៉ាងណាមិញភាពត្រជាក់ខ្លាំងបានវាប្រហារក្រោម0អង្សាសេតុណ្ហភាព100អង្សាសេបានធ្វើឲ្យពិភពលោកវាបានដួលរលំប៉ុន្តែខ្ញុំបានចូលដោយកម្លាំងកាយការជ្រើសរើសក្រុមយាមទទួលបានការគោរពមួយប្អូនស្រីរបស់ខ្ញុំបានរងរបួសដោយមិននឹកស្មានដល់ដើម្បីជួយសង្គ្រោះជីវិតខ្ញុំការកាត់អវយវៈគឺខ្ញុំបានទៅជួបគាត់នៅមន្ទីរពេទ្យប៉ុន្តែគាត់បានដាក់ថ្នាំឲ្យខ្ញុំហើយចាក់ខ្ញុំដោយភ្នែកក្រហមនេះទាំងអស់ជាកំហុសរបស់អ្នកប្រសិនបើអ្នកមិនបានប្រសិនបើខ្ញុំបានជ្រើសរើសយកភាពធន់ខ្ញុំនឹងមិនស្ថិតក្នុងស្ថានភាពចាប់យ៉ាងខ្លាំងខ្ញុំបានបាត់បង់ស្មារតីពេលខ្ញុំបើកភ្នែកឡើងខ្ញុំក៏ត្រឡប់មកចូលរួមមុននឹងជ្រើសរើសសមត្ថភាពពិសេសជ្រើសរើស Super Stamina សំឡេងប្អូនស្រីខ្ញុំបន្លឺឡើងពីក្បែរតែពេលនោះទេដែលខ្ញុំបានដឹងថាខ្ញុំបានកើតជាថ្មីចម្លែកជាងនេះទៅទៀតកាលពីជាតិមុនគាត់តាមពិតទៅប្អូនស្រីតូចដែលលងស្នេហ៍នឹងសម្រស់ជាយ៉ាងណាក៏ដោយគាត់ក៏បានជ្រើសរើសកម្លាំងនៃកាយហើយបានកើតជាថ្មីដែរចាប់តាំងពីប្អូនស្រីរបស់ខ្ញុំឈ្មោះ Hichai Wei បានសម្រស់ដែលមិនអាចប្រៀបផ្ទឹមបាននោះធម្មជាតិជារបស់ខ្ញុំបន្ទាប់ពីធ្វើការជ្រើសរើសរួចប្រព័ន្ធនឹងសំឡេងនោះបានបាត់ទៅហើយខ្ញុំក៏ក្លាយជាមនុស្សស្រស់ស្អាតប្រែជាពណ៌ខណៈពេលដែល Hichai Wei នាងបានក្លាយជាមនុស្សរឹងមាំជាងមុនជារួមប៉ះពោះដែលទៅនឹងដោះរបស់នាងម៉ាស់សម្លឹងមកខ្ញុំដោយមោទនភាពភ្នែកយេប៊ូហៃលើកនេះងាយស្រួលក្លាយជាកម្មសិទ្ធិរបស់ខ្ញុំធ្វើពុតជាមិនយល់វាមើលទៅដូចនោះបងស្រីតើអ្នកកំពុងនិយាយអ្វីយេស៊ីវបៃសម្លឹងមកខ្ញុំដោយមានការសង្ស័យខ្ញុំហាក់ដូចជាមិននាងមានចិត្តឆ្មើងឆ្មៃដែលធ្វើឲ្យនាងកាន់តែពេញចិត្តខ្ញុំបានហៅគាត់ថានាងមានចិត្តគួរឲ្យស្រឡាញ់បន្ទាប់ពីឆាយបេចាក់ចេញខ្ញុំបានឃើញពេលខ្ញុំមើលក្នុងកញ្ចក់ខ្ញុំមិនឃើញរន្ធអ្វីទេរបស់គាត់ឡើងក្រហមខ្លាំងរហូតដល់ស្ទើរតែយំចេញមកកាលពីជាតិមុនយេស៊ីវបៃត្រូវបានចាក់សម្លាប់ខ្ញុំបាន$99ខ្ញុំវេទនាណាស់បងស្រីមានការសោកស្ដាយសូម្បីតែបន្តិចហើយថែមទាំងចាំនឹងវាសនាហើយខ្លាចជានីតិក្រដៅរបស់នាងទៅមុខហើយសុបិនអំពីដើស្លឹកជ្រតែនេះមិនមែននិយាយអំពីការសងសឹកពេលវេលាដ៏ល្អបំផុតឥឡូវនេះគឺជាពេលវេលាដ៏សំខាន់បំផុតគឺត្រូវរស់រានមានជីវិតពីគ្រាចុងក្រោយហើយដល់សល់តែមួយខែទៀតប៉ុណ្ណោះរហូតដល់ថ្ងៃអវសាននៃពិភពលោកត្រូវរកលុយគ្រប់គ្រាន់ដើម្បីសាងសង់ផ្ទះមួយដែលមានសុវត្ថិភាពបន្ទាប់ពីគិតយ៉ាងច្រើនខ្ញុំក៏សម្រេចចិត្តទៅត្រង់ការផ្សាយផ្ទាល់ពាណិជ្ជកម្មអេឡិចត្រូនិកយើងបានធ្វើបាននោះខ្ញុំបានទៅ Deping ខ្ញុំបានដាក់ប្រវត្តិរូបសង្ខេបរបស់ខ្ញុំទៅតៃវ៉ាន់ដោយសារតែស្ទើរតែគ្រប់វេទិកាសំខាន់ទាំងអស់ពួកគេទាំងអស់គ្នាបានផ្ដល់ការផ្ដល់ជូនដល់ខ្ញុំបន្ទាប់ពីជ្រើសរើសយ៉ាងយកចិត្តទុកដាក់ទីបំផុតខ្ញុំបានដែលមានកម្រិតខ្ពស់បំផុតការជ្រើសរើសផលិតផលវេទិកាដែលមានកម្រិតសេរីភាពខ្ពស់បំផុតសម្រាប់ការផ្សាយផ្ទាល់លើកដំបូងរបស់ខ្ញុំបានជ្រើសរើសអោរោមស័ព្ទនិងស្បែកជើងវែងសម្រាប់ប្រើស្រោមដៃរោមជាមសម្រាប់រដូវរងានេះរបស់របរដែលអ្នកត្រូវការតែពេលដែលអ្នកត្រូវការថាវាចិត្តដល់ខែមេសាហើយមនុស្សមកពីក្រុមហ៊ុនផ្សាយផ្ទាល់កំពុងនិយាយសម្លឹងមើលដោយមានការសង្ស័យក្រុមហ៊ុននេះមានឋានានុក្រមខ្ពស់ការពីនៃក៏ខ្ពស់គួរឲ្យភ្ញាក់ផ្អើលផងដែរប៉ុន្តែខ្ញុំត្រូវតែលេងល្បែងស៊ីសងខ្ញុំមិនត្រឹមតែត្រូវរកលុយប៉ុន្តែខ្ញុំក៏ត្រូវជួយសង្គ្រោះជីវិតពេលដែលការផ្សាយផ្ទាល់ចាប់ផ្ដើមដំបូងបន្ទប់ផ្សាយផ្ទាល់នៅទីនេះស្ងាត់ជ្រងហើយសប្តាហ៍ថ្ងៃនេះក៏ស្ងាត់ឈឹងដែរចិត្តដល់ខែមេសាហើយតើអ្នកណានឹងទិញសម្លៀកបំពាក់ដែលខ្ញុំធ្វើប៉ុន្តែខ្ញុំបានត្រៀមខ្លួនរួចរាល់ហើយការផ្សព្វផ្សាយប្រចាំការផ្ដល់ជូនការបញ្ចុះតម្លៃដ៏អស្ចារ្យនៃប៊ូតុងនេះខ្ញុំបានពាក់អាវក្រាស់មួយនៅពីមុខកាមេរ៉ាបទបង្ហាញមុននេះគឺអរគុណចំពោះជំនាញដ៏អស្ចារ្យរបស់សម្រស់និងទេពកោសល្យលំដាប់ពិភពលោកសូម្បីតែពេលត្រូវបានជាខ្លាំងខ្លាំងដែលក៏ធ្វើឲ្យគាត់ហាក់មើលទៅទាន់សម័យនឹងតាក់ទាញប្រជាប្រិយភាពនៃការផ្សាយផ្ទាល់បានចាប់ផ្ដើមកើនឡើងយឺតចំនួនមតិយោបល់បានកើនឡើងយ៉ាងខ្លាំងដោយមានមនុស្សជាច្រើនបានសរសើរទៅស្អាតដល់សូម្បីតែស្លៀកអាវក្រៅក៏ដោយមើលចុះស្ទីលអាវក្រៅនេះមិនមែននោះខុសហើយជំនាញលក់ដ៏ខ្លាំងក្លានិងសម្រស់របស់ខ្ញុំជាមួយនឹងរូបរាងដ៏តាក់ទាញរបស់វាអាវក្រៅពិតជាទោះយ៉ាងណាក៏ដោយពួកគេបានលក់វាទាំងអស់ត្រូវបានលក់អស់ហើយស្តុកទាំងមូលត្រូវបានលុបចោលជោគជ័យយ៉ាងធំធេងក្នុងការផ្សាយផ្ទាល់លើកដំបូងរបស់ជោគជ័យខ្ញុំរកបានទ្រព្យសម្បត្តិខ្ញុំបានរកប្រាក់ចំណូលដំបូងរបស់ខ្ញុំតាមរយៈការផ្សាយលុយខ្លះយ៉ាងរហ័សនៅជាក្រុងពួកគេបានទិញវីឡាដាច់ដោយឡែកមួយដែរទីតាំងនេះនៅដាច់ស្រយាលហើយជាធម្មតាគ្មានអ្វីនៅចាក់ចេញរបស់មនុស្សម្នាក់នេះគឺពិតជាអ្វីដែលខ្ញុំសូមឲ្យខ្ញុំយកប្រាក់រាប់ម៉ឺនយួនដែលនៅសល់ខ្ញុំមិនចង់ចំណាយលុយដោយមិនប្រុងប្រយ័ត្នទេប៉ុន្តែបូកទៅវិញចំណាយជាច្រើននឹងគ្រឿងអលង្ការគ្មានផ្លូវណាអាចគេចផុតបានទេប្អូនស្រីរបស់ជាបេល្អជាងឧបករណ៍ចាប់សញ្ញាទៅទៀតឧបករណ៍នេះនៅតែដំណើរការពិតណាស់ខ្ញុំបានយកវាកាបូបថ្មីទៅតែមកដល់មាត់ទ្វារស្រាប់តែវាបុកនឹងក្មេងស្រីដែលទៅតែត្រឡប់មកពីកន្លែងបងស្រីគាត់បានឃើញខ្ញុំភ្លាមកាបូបថ្មីមួយពន្លឺចែងចាំងនៅក្នុងភ្នែករបស់គាត់អារម្មណ៍ច្រណែនបន្តិចប៉ុន្តែក៏ប្រញាប់បដិសេធគាត់បានរួញបូមមាត់របស់គាត់ហើយនិយាយដោយមិនអើពើថាធីគាត់មានចរិតក្រអឹតក្រទមបន្ទាប់ពីរកបានប្រាក់តើអ្វីទៅដែលអស្ចារ្យអំពីនាងនោះហើយជាអ្វីដែលខ្ញុំបាននិយាយប៉ុន្តែខ្ញុំបានកត់សម្គាល់ឃើញដូចជាបានធូរស្រាលហើយខ្ញុំធូរស្រាលហើយសម្រាប់ពេលនេះតាមពិតទៅយេស៊ីវបាយតែងតែសង្ស័យថាខ្ញុំក៏បានកើតជាថ្មីដែរពួកគេថែមទាំងបានជួលនរណាម្នាក់ឲ្យតាមខ្ញុំពួកគេបានរកឃើញរឿងទាំងនេះជាយូរមកហើយមុននឹងទិញផ្ទះខ្ញុំត្រូវគិតគូរឲ្យបានដិតដល់ខ្ញុំបានដើរវៀងទៅមើលហាងលក់ទំនិញប្រណីតខ្ញុំបានរកមើលហាងនោះអស់រយៈពេលយូរហើយបន្ទាប់មកក៏ចាក់តាមទ្វារក្រោយដែលមើលមិនឃើញខ្ញុំនឹងចាក់ចែងសកម្មភាពទាំងអស់របស់ខ្ញុំតាមគំនិតរបស់ Hichai Wei ខ្ញុំជាអ្នកដែរដើម្បីទិញកាបូបលចនាម៉ូដទាំងនេះខ្ញុំបានចំណាយពេលពេញមួយថ្ងៃរើសរបស់របរដែលខ្ញុំរកបានទាំងអស់បានបាត់អស់ហើយជាខ្ញុំបានធ្វើឲ្យបងស្រីរបស់ខ្ញុំស្ងប់ចិត្តប្រញាប់ឡើងហើយត្រៀមខ្លួនសម្រាប់កម្មវិធីទី2ខ្ញុំបានផ្សាយផ្ទាល់លើកនេះខ្ញុំបានជ្រើសរើសមេកញ្ចប់ឆ្នាំងក្តៅដែលកម្ដៅដោយឆ្នាំងនិងនំប៊ីស្គីដែលបានបង្ហាត់វិញ្ញាសកម្មនៅកន្លែងនេះអាហារគឺជាជីវិតប៉ុន្តែទាំងនេះរបស់របរមាននៅគ្រប់ទីកន្លែងនៅក្នុងផ្សារទំនើបតម្លៃគឺស្ទើរតែដូចគ្នាដូច្នេះជាធម្មតាមនុស្សគ្រប់គ្នាខ្ញុំចង់ទិញវាជាអំឡុងពេលរលកត្រជាក់ចុងក្រោយនៃជីវិតមនុស្សស្លាប់ដោយសារអង្គ្រាមច្រើនជាងការអាហារបួសកាន់តែច្រើនគឺជាស្ដេចមេគ្រាខ្ញុំចង់ស្មារតីប្រាជ្ញារបស់ខ្ញុំហើយនឹងបទពិសោធន៍របស់លោកយ៉ែងក្នុងការដោះស្រាយគ្រប់ភាពពិបាកក្នុងផ្នែកមតិយោបល់បន្ទាបសម្លេងរបស់គាត់ដើម្បីបង្ហាញពីអាកាសធាតុថ្មីនេះខ្យល់មិនស្ថិតស្ថេរទេដូច្នេះសូមប្រើខ្យល់ដែលមានទំហំតូចជាម្ចាស់ខ្លែងខ្លួនបានបន្លឺឡើងផ្សាយបន្តផ្ទាល់នៅខាងក្នុងមនុស្សមួយចំនួនមានការភ័យខ្លាចហើយបានទិញប្រទេសទិញទំនិញត្រូវបានទុកចោលភ្លាមប៉ុន្តែមានមួយនិស្សិតសាកលវិទ្យាល័យបានបង្ហោះរូបភាពដើមដោយបង្ហាញការកុហកកវៀងខ្ញុំនឹងចៅវាយគេនិយាយថាមនុស្សមួយចំនួនធំកំពុងចាក់ចេញពីវេទិកាកម្មវិធីទំនិញគឺល្អមនុស្សភាគច្រើនខ្ញុំមិនបានប្រកល់វាមកវិញទេព្រោះវាមានបញ្ហាច្រើនពេកប៉ុន្តែផ្សាយផ្ទាល់បានបាត់បង់កេរ្តិ៍ឈ្មោះរបស់វាហើយទោះបីជាខ្ញុំព្យាយាមយ៉ាងណាក៏ដោយវាគ្មានប្រយោជន៍ទេវានៅសល់តែកន្លះខែទៀតប៉ុណ្ណោះ
ខ្ញុំបានសម្រេចចិត្តលាលែងពីតំណែងហើយបានកាត់បន្ថយទៅសល់ប្រាក់$500,000ទៀតពីកិច្ចសន្យាខ្ញុំមានពេល1នាទីដើម្បីយកលុយនេះយើងមិនហ៊ានពន្យាពេលទេយើងបានស្វែងរកយ៉ាងរហ័សខ្ញុំបានសួរក្រុមហ៊ុនតុបតែងមួយពួកគេបានធ្វើវាឲ្យបានលឿនតាមដែលអាចធ្វើទៅបានជាងខាងក្រៅទ្វារនឹងស្រទាប់អ៊ីសូឡុងត្រូវបានជំនួសទាំងស្រុងជាមួយនឹងមិនអីទេដើម្បីកុំឲ្យមានការសង្ស័យខ្ញុំបានកុហកពួកគេហើយនិយាយថាខ្ញុំចង់យកវិឡានេះត្រូវបានរចនាឡើងឲ្យមានលក្ខណៈពិសេសស្នាក់នៅតាមប្រធានបទដ៏ពេញនិយមបំផុតទី2ប្រសិនបើអ្នកចំណាយប្រាក់កាន់តែច្រើនមនុស្សនឹងធ្វើការកាន់តែខ្លាំងពីក្រុមហ៊ុនជួសជុលមិនបានធ្វើការទាំងយប់ទាំងថ្ងៃចំណាយពេលត្រឹមការងារទាំងអស់ត្រូវបានធ្វើរួចក្នុងរយៈពេល3ថ្ងៃក្រោយមកវិឡានេះត្រូវបានជួសជុលឡើងវិញពេលសំណងរួចរាល់ខ្ញុំនឹងទៅផ្ទះយកសម្ភារៈចាំបាច់មានអារម្មណ៍ភ្ញាក់ផ្អើលភ្លាមពេលចូលទៅដល់ទ្វារមានបុរសចម្លែកម្នាក់នៅខាងក្នុងយាយស៊ីវបាយបែរមុខយ៉ាងងាយស្លឹករបស់វាមិនខ្មៅទេនោះជាស្លឹកថ្មីរបស់ខ្ញុំបានសម្លឹងមើលទៅយាយជាមិត្តប្រុសរបស់ខ្ញុំជាបេដាំឡើយប្រព័ន្ធបានផ្ដល់ឲ្យសាច់ដុំពោះរបស់ខ្ញុំបានរលុងស្បែករបស់គាត់យាយធ្លាក់វាហាក់ដូចជាគាត់មានសុខភាពល្អគ្មានពេលហាត់ប្រាណនៅក្លឹបហាត់ប្រាណទេតែបែរជារវល់តែនិយាយពីរឿងស្នេហាបុរសឲ្យខ្ញុំតែងតែមានអារម្មណ៍ថាមានរឿងខ្លះសាមហើយមិនអីទេខ្ញុំនឹងនៅស្ងៀមហើយសម្លឹងមើលខ្លួនឯងខ្ញុំបានទៅបន្ទប់ដើម្បីយករបស់ខ្លះយាយស៊ីវបាយបានបញ្ឈប់រឿងទាំងនោះខ្ញុំបានរុញវ៉ាលីរបស់ខ្ញុំយាយប៊ូហៃខ្ញុំចង់រស់នៅជាមួយមិត្តប្រុសរបស់ខ្ញុំនៅទីនេះឯងចេញទៅក្រៅទៅយាយស៊ីវបាយជំរុញការចាក់ចេញគឺជាអ្វីដែលខ្ញុំចង់បានប៉ុន្តែច្បាស់ជាមានអ្វីខុសជាមួយនាងដែលប្រញាប់ប្រញាល់បែបនេះខ្ញុំធ្វើពុតជាមិនចាប់អារម្មណ៍ហើយយឺប្រើជ្រុងភ្នែករបស់អ្នកដើម្បីរៀបចំរបស់របរខ្វាងបានរកឃើញថាបន្ទប់របស់ខ្ញុំពោពេញទៅដោយនាងបានយកអ្វីមួយវាហាក់ដូចជានាងខ្លាចខ្ញុំបានរកឃើញថានាងកំពុងលាក់បាំងអ្វីមួយដោយសារលេចនោះហើយជាមូលហេតុដែលនាងប្រញាប់កំចាត់ខ្ញុំចោលនេះត្រូវបានឪពុកម្ដាយខ្ញុំបានទុកឲ្យខ្ញុំមានសិទ្ធិអ្វីមកបង្ខំខ្ញុំឲ្យចាក់ចេញគាត់ស្រែកខ្លាំងដោយចេតនាសម្លេងនោះពិតជាដំណឹងនេះបានរីករាលដាលពេញសាលធំហើយមិនយូរប៉ុន្មានអ្នកជិតខាងម្នាក់បានចេញមកមើលថាមានអ្វីកើតឡើងជាបេប្រែជាក្រហមភ្លាមអ្វីបានផ្លាស់ប្ដូរដើម្បីកុំឲ្យអ្នកជិតខាងបានរកឃើញអ្វីដែលនាងបានលាក់ទុកគាត់ខំថ្មីរួចយកប្រអប់មួយដែលផលិតដោយដៃគ្រាន់តែដាក់គ្រឿងតុបតែងនោះនៅក្នុងដៃខ្ញុំគុំខ្ញុំស្រែកឡើងទាំងនេះសុទ្ធតែជារបស់ម៉ាក់ទុកអ្វីដែលជារបស់ខ្ញុំអ្នកអាចមានវាទាំងអស់ឥឡូវនេះវាគ្រប់គ្រាន់ដើម្បីធ្វើនៃប្រាក់សម្រាប់ផ្ទះអ្នកយកវាទៅប្រញាប់ឡើងហើយទៅខ្ញុំនឹងធ្វើពុតដោយមើលទៅនាងមានការខកចិត្តយ៉ាងខ្លាំងនាងក៏ទទួលយកអលង្ការខ្ញុំញឹមពេលខ្ញុំងាកមកខ្ញុំបានរកឃើញហាងបញ្ចាំមួយភ្លាមជំនួសគ្រឿងអលង្ការទាំងអស់នោះខ្ញុំបានបង់ប្រាក់ពេញចំនួន$500,000សម្រាប់កន្លែងស្នាក់នៅខ្ញុំមានកន្លែងខ្ញុំមានលុយអ្នកអាចចាប់ផ្ដើមទិញរបស់របរឥឡូវនេះដើម្បីដោះស្រាយបញ្ហាអគ្គិសនីខ្ញុំបានបញ្ជាម៉ាស៊ីនម៉ាស៊ូធំជាងគេរបស់តៃវ៉ាន់ម៉ាស៊ីនភ្លើងចំនួន30គ្រឿងទៀតត្រូវបានទិញទាំងនេះគួរតែមានធុងប្រេងម៉ាស៊ូគ្រប់គ្រាន់ខ្ញុំបានប្រើវាអស់រយៈពេល1ឆ្នាំហើយបន្ទាប់មកវាជាខ្ញុំបានទៅហាងល្អបំផុតរបស់ទីក្រុងទីផ្សារលក់ដុំផលិតផលកសិកម្មធំដែរទំនិញថោកបំផុតនៅទីនោះគឺគ្រាន់តែពេលខ្ញុំទៅដល់ច្រកចូលផ្សារខ្ញុំមានអារម្មណ៍ថាមានមនុស្សគាត់សម្លឹងមកខ្ញុំរួចងាកមកឃើញទោះជាយ៉ាងណាក៏ដោយវាគឺជា Chelbe និងមិត្តរបស់ខ្ញុំ Mel Bivani Chelbe ពណ៌ប្រែប្រួលហើយយប់មិននឹកទេអ្នកមកតើអ្នកកំពុងធ្វើអ្វីតើអ្នកកំពុងតាមខ្ញុំទៅជាមួយហើយធ្វើពុតជាខឹងគាត់បាននិយាយទៅកាន់នីឆែលបេថាអ្នកគ្រឿងអលង្ការទាំងអស់ដែលពួកគេបានឲ្យខ្ញុំគឺអាចលក់បានត្រឹមតែ$200ប៉ុណ្ណោះអ្នកត្រូវតែប្រគល់ផ្ទះនោះមកខ្ញុំវិញនាងប្រញាប់ឡើងហើយចាប់គាត់ម្ដងទៀតយាយសៀវបាយងើបមុខឡើងខណៈពេលកំពុងកោសសំដៅគាត់មានស្នាមឈាមជាច្រើនទៀតឆ្លាក់នៅលើមុខរបស់ឡើយពួកគេបានស្រែកហើយរុញខ្ញុំចេញហើយខ្ញុំមកគាត់បានដួលទៅលើដីភ្លាមនោះរថយន្តសេដានមួយបានបើកចេញមកយ៉ាងលឿនឡានហៀបនឹងបុកខ្ញុំប្រញាប់ប្រញ័រទៅម្ខាងកងស្ទើតែប៉ះខ្ញុំសម្លៀកបំពាក់បានឆ្លងកាត់អ៊ីឆែលបេពេលខ្ញុំសម្លឹងមកគាត់មុខគាត់ហាក់ដូចជាស្លេកស្លាំងបន្តិចខ្ញុំពិតជាខកចិត្តណាស់ដែលគាត់មិនបានស្លាប់នៅក្នុងគ្រោះថ្នាក់នោះគាត់ខ្សឹបប្រាប់អ្វីមួយទោះបីជាសម្លេងនោះស្រទន់ណាស់ប៉ុន្តែខ្ញុំនៅតែស្ដាប់ពេលឃើញទឹកមុខរបស់អ៊ីឆែលបេខ្ញុំខ្លាចជីវិតអតីតកាលរបស់ខ្ញុំណាស់ពេលគាត់ចាក់ខ្ញុំដោយកាំបិតវាជារឿងនេះពេលមានការរអើបាក់ដីកើតឡើងខ្ញុំបានសួរហេតុអ្វីបានជាគាត់និយាយថាគាត់ចង់សម្លាប់ខ្ញុំបងស្រីអូនស្រីវាជាកំហុសរបស់អ្នកដែលអួតអាងពេកឲ្យខ្ញុំចង់អរគុណអ្នកបន្ទាប់ពីអ្នកចេញថ្លៃវះកាត់រួចអ្នកគ្រាន់តែអួតអាងទេចេះតែអួតខ្លួនទៅអ្នកល្អជាងខ្ញុំទៅទៀតហេតុអ្វីបានជាមានគ្រោះមហន្តរាយកើតឡើងអ្នកបានមកហើយប៉ុន្តែអ្នកមិនអីទេអ្នកគួរតែស្លាប់ទៅនោះជាពេលដែលខ្ញុំបានដឹងថាប្អូនស្រីតូចម្នាក់នេះខ្ញុំតែងតែចង់ឲ្យខ្លួនឯងស្លាប់ប៉ុន្តែខ្ញុំមិនចង់ស្លាប់មែនហើយយើងច្បាស់ជាមានម្ដាយដូចគ្នាហេតុអ្វីបានជានាងស្អប់ខ្ញុំខ្លាំងម្ល៉េះប៉ុន្តែគ្មានអ្វីសំខាន់ទេឥឡូវនេះក្នុងជីវិតនេះខ្ញុំនឹងលះបង់អ្វីដែលខ្ញុំអាចធ្វើបានស្នាមញញឹមរបស់នាងគឺល្អសូមរីករាយជាមួយនាងខ្ញុំបានដឹកជញ្ជូនសម្ភារៈដែលខ្ញុំបានទិញបន្ទាប់ពីត្រឡប់មកវិឡាវិញខ្ញុំបានឲ្យភ្លាមភ្នាក់ងារបានទូរស័ព្ទមកថាសួស្ដីខ្ញុំមានផ្ទះមួយសម្រាប់លោកជេបានរៀបចំយ៉ាងរហ័សឲ្យមានអ្នកណាម្នាក់ខ្ញុំកំពុងរកមើលអាផាតមិនខ្ញុំបានជ្រើសរើសជាបេនិង Mel Bevan មិននៅទីនេះទេពេលពួកគេមកដល់ផ្ទះភ្នាក់ងារអចលនទ្រព្យក៏បានយកចិត្តទុកដាក់យ៉ាងខ្លាំងគាត់ដើរជុំវិញបន្ទប់នីមួយពេលខ្ញុំទៅដល់មាត់ទ្វារបន្ទប់ស្តុកទុកខ្ញុំមិនបានបើកបន្ទប់ទុកដោយប្រុងប្រយ័ត្នទ្វារនោះពេញទៅដោយទិសខាងកើតអង្គមីនិងប្រេងបានលេចចេញនៅចំពោះមុខខ្ញុំមីកញ្ចប់អាហារកំប៉ុងទឹកដបបន្ទប់នោះត្រូវបានបំពេញដោយគាត់ភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយលាន់មាត់ថាឋានសួគ៌តើរបស់ទាំងនេះសម្រាប់អ្វីហេតុអ្វីបានជាអ្នកទិញច្រើនម្ល៉េះមួយខ្ញុំបានបិទទ្វារយ៉ាងលឿនធ្វើពុតជាមិនខ្វល់ហើយនិយាយសុំទោសនេះជាខ្ញុំបានទិញវាពី Chelbe ខ្ញុំមិនដឹងថាគាត់កំពុងព្យាយាមធ្វើអ្វីទេបន្ទាប់ពីមើលវាខ្ញុំទៅតែជ្រើសរើសបន្ទប់មួយដោយចៃដន្យពីមួយដោយនិយាយថាផ្ទះមិនទាន់សាងសង់នៅឡើយខ្ញុំខឹងខ្លាំងណាស់បន្ទាប់ពីលក់ភ្នាក់ងារនោះខ្ញុំចង់ស្ពតប៉ុន្តែដោយឃើញថាខ្ញុំស្មោះត្រង់ពិតជាស្រស់ស្អាតណាស់ពាក្យសម្ដីទាំងនោះបានលេបវាចុងវិញហើយគ្រាន់តែនិយាយថាចាំផ្ទះនេះទេកុំគិតពីការលក់ផ្ទះឲ្យគាត់ទៀតអីនោះជាការល្អបំផុតខ្ញុំមិនខ្លាចគាត់ទេខ្ញុំមិនចាំទេយេសៀវបាយខ្ញុំខឹងខ្លាំងណាស់ដែលបានជីករណ្ដៅធំបែបនេះគាត់បានដើរចេញហើយទើបតែត្រឡប់ទៅវិឡាវិញ
ខ្ញុំមានអារម្មណ៍ថាត្រជាក់ខ្លាំងណាស់ដូច្នេះខ្ញុំបានខែមេសានៃសង្គ្រាមត្រជាក់មេគឺទោះជាយ៉ាងណាក៏ដោយពេលវេលានេះកើតឡើងតែ5ដងប៉ុណ្ណោះក្នុងឆ្នាំណាស់មកហើយដែលខ្ញុំមិនអាចស្លៀកអាវដៃខ្លីបានសល់តែ3ថ្ងៃទៀតប៉ុណ្ណោះរហូតដល់ថ្ងៃអវសាននៃពិភពលោកខ្ញុំមានអារម្មណ៍មិនស្រួលខ្លួនខ្លាំងណាស់គ្រាន់តែអ្វីនឹងប្រសើរឡើងបន្តិចនៅពេលដែលយើងឃើញសម្ភារៈតាក់ទងនឹងម្ហូបអាហារខ្ញុំបានទិញដងអង្គរនិងម្សៅស្រូវសាលីភាគខាងជើងចិន100ក្រាមមានក្នុងប្រេងសណ្តែកដី50ជីន25កាពី100ធុងមីត្រង់ washing សៀងហៃបៃតងស្ពៃក្តោបចិនត្រសក់ប៉េងប៉ោះផ្លែពេស៊ីមុននិងបន្លែផ្សេងទៀតក្នុងមួយមុខទាំងអស់ផ្អែកលើការប្រើប្រាស់ប្រចាំឆ្នាំរបស់ផ្សេងរាប់រយគីឡូក្រាមត្រូវបានរៀបចំផ្នែកម្ខាងទៀតនៃបន្ទុកត្រូវបានដាក់ចុង30ដុំនៅជាប់សាច់ជាច្រើនប្រភេទនៅក្នុងធុងពណ៌ខៀវទំហំ200លីត្រផ្ទុកពេញដោយប្រេងម៉ាស៊ូតលេខ0គ្រប់គ្រាន់ដើម្បីទ្រទ្រង់ធាតុវណ្ណថាមពលខ្ពស់ចំនួន3ម៉ាស៊ីនភ្លើងម៉ាស៊ូតកំពុងដំណើរការលើសពីនេះកន្សែងអនាម័យប្រើប្រាស់បានលើសពី1ឆ្នាំថ្នាំដុសធ្មេញច្រាសដុសធ្មេញសាប៊ូកក់សក់ជែលងូតទឹកកន្សែងអនាម័យនិងសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃផ្សេងទៀតរបស់ទាំងអស់ការប្រើប្រាស់ប្រចាំឆ្នាំនៅក្នុង Apocalypse សម្រាប់បុគ្គលម្នាក់អនាម័យគឺសំខាន់ណាស់បើមិនយកចិត្តទុកដាក់ទេវាអាចនាំឲ្យមានបញ្ហាស៊ីសាពលផាន់សម្ភារៈរួចអ្នកណាងាយនឹងកើតខ្ញុំត្រូវតែងមួយគេងដោយអស់កម្លាំងសម្រាប់បានច្រើននឹងមានធម៌ពលដើម្បីស្វាគមន៍ថ្ងៃថ្មីហើយបានមកដល់ហើយខ្ញុំក៏ភ្ញាក់ឡើងម្ដងទៀតចុះខ្ញុំនឹងទាញវាំងនឹងចេញនៅខាងក្រៅនៅក្រោមភួយព្រើពណ៌មិនឈប់ឈរដូចជាយកទាំងមូលពិភពលោកត្រូវបានគ្រប់ដណ្ដប់ដូចជាវាជាទីបញ្ចប់នៅសល់តែ2ថ្ងៃទៀតប៉ុណ្ណោះនៅលើពិភពលោកសីតុណ្ហភាពស្រាប់តែធ្លាក់ចុះដល់15អង្សាសេថ្នល់ស្ទើរតែស្ងាត់ជ្រុងវាបានចាប់ផ្ដើមនៅលើព័ត៌មានទូរទស្សន៍រថយន្តគេនិយាយថាអាកាសធាតុនៅកន្លែងផ្សេងគឺមិនប្រក្រតីខ្លាំងមនុស្សដែលងាយប្រតិកម្មខ្លះបានមានអារម្មណ៍រួចទៅហើយខ្ញុំមានអារម្មណ៍ថាមានអ្វីមួយខុសប្រក្រតីហើយក៏ទៅផ្សាររបស់របបប្រើប្រាស់ប្រចាំថ្ងៃច្រើនណាស់ប៉ុន្តែភាគច្រើននៃមនុស្សនៅតែមានគំនិតស្រមើស្រមៃនេះគ្រាន់តែជារឿងធ្ងន់ធ្ងរមួយប៉ុណ្ណោះខ្យល់ត្រជាក់នៅដើមនីតិខរដូវនឹងបាត់ទៅវិញក្នុងរយៈពេល3ថ្ងៃនៅក្នុងព័ត៌មានគឺគ្មានអ្វីសោះខ្ញុំពិតជាព្រួយបារម្ភខ្លាំងណាស់អំពីអ្នកដែលមានប្រតិកម្មប៉ុន្តែអ្វីខ្ញុំមិនអាចធ្វើវាបានទេខ្ញុំមិនអាចរត់ទៅកន្លែងប្រាប់អ្នករាល់គ្នានៅតាមផ្លូវអំពីទីបញ្ចប់នៃពិភពលោកបើយើងមកយើងនឹងត្រូវគេប្រព្រឹត្តដូចជាបើគាត់ខ្លាចជាមនុស្សឈួតខ្ញុំនឹងចាប់គាត់ហើយទូរស័ព្ទរបស់អ្នកក្នុងទម្រង់ដែលប្រើជាទូទៅខ្ញុំបានបង្ហោះខ្សែស្រឡាយមួយនៅលើកម្មវិធីរឿងនេះមិនធម្មតាទេប្រញាប់ឡើងអ្នកទាំងអស់គ្នាទិញរបស់បន្ថែមហើយរក្សាទុកវាវិនិស្សកម្មពិតជានឹងមកដល់ប្រកាសវាត្រូវបានផ្ញើចេញក្នុងរយៈពេលប៉ុន្មាននាទីហើយនេះរបស់ខ្ញុំក៏ត្រូវបានលុបចោលដែរមូលហេតុនៃការហាមឃាត់នេះគឺដោយសារតែគាត់កំពុងផ្សព្វផ្សាយការพูดកុហករំខានសង្គមរយៈពេល2ថ្ងៃប៉ុណ្ណោះ2ថ្ងៃក្រោយមករលកត្រជាក់ដុំហុនត្រៃបានមកដល់ទាន់ពេលវេលាខ្ញុំកំពុងពាក់អាវយឺតពេលវាកើតឡើងគាត់បានលូនមួយជំហានទៅបង្អួចខ្លាចដកដង្ហើមលើកញ្ចក់ដង្ហើមពណ៌សបានរួមតូចភ្លាមពកមិនច្បាស់លាស់លោកដៃទៅជូតវាចេញប៉ុន្តែនៅតែនៅចំពោះមុខខ្ញុំវាធ្លាប់ជាវាស្មើពណ៌ដ៏ធំវឹងខ្ញុំមើលមិនឃើញអ្វីទេទូរស័ព្ទខ្ញុំញ័រវានៅតែបន្តវាជាអាគារវិឡាមួយព័ត៌មានចប់ហើយវាគ្រាន់តែជារឿងធំមួយទៀតប៉ុណ្ណោះតើវាពិតជាចាំបាច់មែនទេអ្នកជំនាញនិយាយថាឈប់ក្នុងរយៈពេល2-3ថ្ងៃកុំធ្វើវាដោយខ្លួនឯងវាពិតជាមានផាសុកភាពណាស់ក្នុងការស្នាក់នៅផ្ទះតែល្អណាស់ដែលបានឈប់សម្រាក2-3ថ្ងៃវាពិតជាអស្ចារ្យណាស់ម្ដងមួយសុទិដ្ឋនិយមនៅតងព័ត៌មានហាក់ដូចជានិយាយអំពីគ្រោះមហន្តរាយនេះការលំបាកគ្រាន់តែជាឧបទ្ទហេតុតូចតាចប៉ុណ្ណោះមួយសប្តាហ៍ក្រោយមកសីតុណ្ហភាពបានធ្លាក់ចុះដល់0ការជេរជាក្រុមបានផ្ទុះឡើងនៅពេលដែលវាធ្លាក់ចុះក្រោម40អង្សាសេអ្នកណាមានអាហារបន្ថែមទេលោកកាបូបហឺមយកវ៉ាលីសមួយមានមួយកញ្ចប់និងសាច់ក្រកមួយHermes កំណែពិសេសមានកំណត់ឥឡូវនេះមានតែមីមួយប្រអប់មានតម្លៃស្មើនឹងអាគារ2ហ្វាំងខ្ញុំមានមីកញ្ចប់មួយកញ្ចប់សូមជួយផងកូនខ្ញុំអាយុ6ខែហើយខ្ញុំឲ្យកូនញ៉ាំទឹកដោះខ្ញុំមិនបានញ៉ាំរូបមន្តអស់រយៈពេល7 2ថ្ងៃហើយខ្ញុំឃ្លានណាស់សូមខ្ញុំនឹងចងចាំពេលទិញអីវ៉ាន់អ្នកលក់នឹងបង្ខំអ្នកឲ្យទិញរបស់ខ្ញុំកំប៉ុងទឹកដោះគោទីរកនាំចូលពីកំប៉ុងពួកគេនៅតែត្អូញត្អែអំពីការយកកន្លែងទំនេរប៉ុន្តែជីវិតតូចបន្ទាប់ខ្ញុំចុងក្រោយខ្ញុំបានផ្ញើសារទៅគាត់ជាលក្ខណៈឯកជនហើយនិយាយថាខ្សែទឹកដោះគោទីរកឥតគិតថ្លៃអាចដាក់នៅជិតទ្វារបានតែទាំងអស់គ្នារកវិធីយកថ្មដោយខ្លួនឯងដងហុងរំភើបចិត្តរហូតដល់ស្រក់ទឹកភ្នែករូបមន្តនេះត្រូវបានរៀបចំដើម្បីដាក់នៅតាមខ្ញុំបានគ្រប់ទ្វារដោយឧបករណ៍កម្ដៅដៃបានបើកទ្វារយ៉ាងលឿនហើយដាក់ទឹកដោះគោចុះដំណើរការទាំងមូលនៃការចាក់សោទ្វារបន្ទាប់ពីលាបជាង30វិនាទីប៉ុន្តែខ្យល់ត្រជាក់នៅតែបន្តវាបានឈានភ្លាមធ្វើឲ្យខ្ញុំក៏រហូតដល់ឆ្អឹងខ្ញុំមិនដឹងថាម្ចាស់រូងភ្នំធ្លាប់ញ័រខ្លួនដោយសារអ្វីទេតើពួកគេបានប្រើវិធីសាស្ត្រអ្វីប៉ុន្តែពួកគេទទួលបាននៅតែមានខ្ញុំបន្ទាប់ពីខ្ញុំទទួលបានម្សៅទឹកអាហារកក់ជាច្រើនត្រូវបានដាក់នៅអរគុណចំពោះផ្លែឈើរឹងអ្នកអាចចេញមកនៅពេលដែលវាមិនត្រជាក់ខ្លាំងសូមយកមួយនេះទៅវាជាអ្វីទាំងអស់ដែលយើងនៅសល់ខ្ញុំមានផ្លែឈើច្រើនណាស់ប៉ុន្តែកំណត់ចំណាំធម្មតាមួយចំនួននេះពីមុនផ្លែឈើដែលអាចបោះចោលបានធ្វើឲ្យខ្ញុំវាហាក់ដូចជាភាពកក់ក្ដៅនៅក្នុងចិត្តខ្ញុំមិនមនុស្សគ្រប់គ្នាបានលាក់បាំងអំពើអាក្រក់មិនមែនគ្រប់គ្នាសុទ្ធតែដូចយីឆែលទេត្រូវហើយយេស៊ីវបាយកាលពីលើកមុនខ្ញុំបាននាំភ្នាក់ងារមកមើលផ្ទះមុនម៉ោងកំណត់ពួកគេបានដំឡើងជាច្រើននៅក្នុងបន្ទប់កាមេរ៉ាបូមធូលីដែលលាក់ទុកនេះគឺជាពេលវេលាដ៏សំខាន់បំផុតខ្ញុំស្ទើរតែភ្លេចគាត់ហើយខ្ញុំក៏វាគាត់បើការត្រួតពិនិត្យខ្ញុំមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះវីដេអូខ្លមមើលបន្ទប់នោះរញ៉េញ៉ៃណាស់សៀវបៃនិងមិត្តប្រុសរបស់នាងត្រូវបានចាក់ថ្នាំសង្កត់ត្រូវបានចង់ដោយខ្សែពួរហើយបានដួលទៅលើដីដើម្បីជីវិតប្លន់សម្រាប់ពីឆែលបេសំឡេងស្រែកសុំជំនួយត្រូវបានយ៉ាងលឿនដល់កុំភ្លៀងគាត់មួយដែរឲ្យបិទមាត់សិនភ្នាក់ងារនោះគ្មានមេត្តាហើយគំរាមសម្រាប់អ្នកគាត់បែរមកចាប់ដីក្រណាត់កខ្វក់មួយត្រូវបានចាក់ចូលដោយផ្ទាល់វាបានចូលទៅក្នុងមាត់របស់ Hichel Bay ខ្សឹបប៉ុន្តែมันអាចបង្កើតសម្លេងបានទេការមើលសម្ភារៈមិនមានអ្នកកត់សម្គាល់កំពុងមើលពួកគេត្រូវបានរើចេញម្ដងមួយការតស៊ូដ៏ឈឺចាប់របស់នាងខ្ញុំមានតែប្អូនស្រីដ៏សុខសាន្តរបស់ខ្ញុំប៉ុណ្ណោះដែលបានកើតជាថ្មីគាត់គិតថាគាត់មានអំណាចជាងម៉ាស៊ីនអាចធ្វើអ្វីក៏បានដែលវាចង់បានប៉ុន្តែពួកគេភ្លេចថានៅទីបញ្ចប់អ្វីដែលគួរឲ្យខ្លាចពិតប្រាកដមិនមែនជាគ្រោះមហន្តរាយនេះគ្រាន់តែខុសពីការសន្សំបេះដូងមនុស្សប៉ុណ្ណោះសម្ភារៈត្រូវបានប្រើប្រាស់ប៉ុន្តែទ្វារមិនត្រូវបានអ៊ូតនៅទីបំផុតខ្លាចជាភ្នែករបស់អ្នកដទៃសឹកព្រៃនៅក្នុងស្លឹកឈើជាបេអាចប្រើប្រាស់នាងបានល្អការហ្វឹកហាត់រាងកាយបង្កើនកម្លាំងជាមួយនាងនិងនាងរាងកាយរបស់មិត្តប្រុសខ្ញុំស្រាលទាំងស្រុងបកពួកមួយចំនួននេះស្លៀកឯកសណ្ឋានយ៉ាងណាមិញនាងបានគិតក្នុងចិត្តថាវាទាំងអស់គឺអំពីការច្រណែនឈ្នានីសនិងការប្រជែងគ្នាកម្លាំងខ្លាំង
ក្រុមមនុស្សនោះបានសម្អាតផ្ទះចោលនៅតែមានសតិសម្បជញ្ញៈខ្លះនៅសល់ពួកគេបានរៀបចំអាហារមួយចំនួនដែលគួរតែគ្រប់គ្រាន់សម្រាប់ពួកគេ3ថ្ងៃហើយបន្ទាប់មកការចែកចាយសម្ភារៈលើកដំបូងរបស់ប្រទេសស៊ូទ្រាំតែ3ថ្ងៃទេទោះជាយ៉ាងណាក៏ដោយពួកគេអាចរស់បាននៅក្នុងបរិស្ថានដ៏អាក្រក់បំផុតអំពើអាក្រក់នៃធម្មជាតិមនុស្សត្រូវបានបញ្ចេញដោយគ្មានការទស្សន៍ធំគឺដោយសារតែវាងាយស្រួលសៀវបៃញ៉ាំបានតែ3ប៉ុណ្ណោះមិត្តប្រុសជាទីស្រឡាញ់របស់នាងម៉ៅប៊ូហ្វានស៊ីដប់ខាមយាយសៀវបៃមានការមិនពេញចិត្តនឹងនាងលួចពេលម៉ៅប៊ូហ្វានកំពុងដេកលក់ដោយលួចលាក់ពីសម្រាមសក់មួយដុំត្រូវបានគេរកឃើញនៅក្រោមគ្រែនំប៉័ងដែលដុះផ្សិតបានលាក់ខ្លួនហើយស៊ីប៉ុន្តែនាងមិននឹកស្មានថាម៉ៅប៊ូហ្វានទេតាមពិតនាងភ្ញាក់ពីដំណេកហើយឆក់យកមីពេលយីឈៀវបេរងការវាយប្រហារយ៉ាងខ្លាំងនាងបានគ្រប់មុខហើយសម្លឹងមើលគាត់ដោយទឹកមុខមិនស្រួលនៃរបស់ម៉ៅប៊ូហ្វានពោពេញដោយវាមិនគួរឲ្យជឿតើការបញ្ជាទិញអ្វីមួយពិតជាធ្ងន់ធ្ងរមែនទេប៉ុន្តែរឿងនេះមិនបានបញ្ចប់ត្រឹមនេះទេនាងបានខ្លាចជានាងកាន់តែនិយាយនាងកាន់តែខឹងហើយចាប់ពីឆែវបេឲ្យជាប់សក់របស់ខ្ញុំកំពុងត្រូវបានអូសចេញទៅខាងក្រៅហើយរមៀលមករកខ្ញុំចេញនៅម៉ោង 0:50 ព្រឹកជឺមែលប៊ីវែននិងយីឆែវបេយាយសៀវបៃញ័រខ្លួនពេលគេបណ្ដេញចេញគាត់បានយកទូរស័ព្ទរបស់គាត់ចេញហើយនៅសល់តែ100នាងបានចុចទូរស័ព្ទដោយមានថ្មសត្រឹមតែហៅទូរស័ព្ទរបស់ខ្ញុំត្រូវបានទទួលហើយសំឡេងរបស់ខ្ញុំក៏អូនស្រីទន់ខ្សោយខ្ញុំត្រូវគេយីសំបីតែអ្នកដែលប្រញាប់ចេញទៅក៏រហូតដល់ស្លាប់ខ្ញុំអង្គុយក្នុងបន្ទប់ក្តៅកំពុងមើលទូរទស្សន៍នៅក្នុងបន្ទប់ភាពតាក់ទាញនៃរឿងអធិរាជនីក្នុងវិមានពេលសេះបើកភ្នែកឡើងខ្ញុំគិតថានាងនឹងស្អប់ខ្ញុំប៉ុន្តែខ្ញុំមិនដែលរំពឹងទុកពីវាទេនាងនៅតែសង្ឃឹមថាខ្ញុំនឹងជួយសង្គ្រោះនាងរដូវរងាដ៏អាក្រក់បានធូរស្រាលបន្តិចអ៊ីឈីអបេជួយខ្ញុំរារាំងគាត់ការទូចចង់ចេញទៅណាត់ជួបបានបណ្ដាលឲ្យឈូសព្រើលមួយរំពេចកប់ខ្ញុំនៅក្នុងព្រើលហើយព្រើលដែលក៏កុញបានជួយសង្គ្រោះនាងដោយអស់សង្ឃឹមប៉ុន្តែនាងបានងាកមកបន្ទោសខ្ញុំសំបីតែដោយសារតែមហាអំណាចខ្លាំងរបស់ខ្ញុំក៏ដោយសម្រាប់ខ្ញុំតាមទូរស័ព្ទយីសំឡេងរបស់ឈីអបេកាន់តែខ្លាំងឡើង សោយបានក្រហមដោយអស់សង្ឃឹមបងស្រីប្អូនប្រហែលជាបានកើតជាថ្មីហើយតើអ្នកណែណាហើយអ្វីបានជាអ្នកមិនមកជួយសង្គ្រោះខ្ញុំទៅប៉ូលីសហើយចាប់អ្នកជាប់មិនអីទេសូមមើលថានាងជាមន្ត្រីប៉ូលីសជាមុនសិនមកចាប់ខ្ញុំឬអ្នកនឹងក៏មុនស្លឹកឈើងប់ពណ៌ស្ទូចចាប់ផ្ដើមបែកចេញគាត់បានជេរប្រតិចប៉ុន្តែគាត់អាចនិយាយបានតែពាក្យមួយម៉ាត់នេះបានបញ្ចប់ភ្លាមខ្ញុំដឹងថាវាជាទូរស័ព្ទរបស់នាងខ្ញុំកំពុងគេងលក់ស្រួលនៅពេលយប់ពេលដែលអគិសនីដែលខ្ញុំភ្ញាក់ឡើងភ្លាមដោយសារសំឡេងនោះតើសំឡេងចម្លែកនោះជាសំឡេងអ្វីសំឡេងនោះធ្វើឲ្យខ្ញុំលោតឡើងភ្លាមពួកគេបានបើកទ្វារចូលទៅក្នុងវិឡាមានក្រុមមនុស្សមួយក្រុមនៅច្រកចូលកាមេរ៉ាសុវត្ថិភាពមុខដែលមិនស្គាល់នាំផ្លូវនាងមើលទៅហាក់ដូចជាកាច់សាហាវនិងគំរាមកំហែងប៉ុន្តែនៅក្បែរនាងតាមពិតទៅនោះគឺជាម៉ៅប៊ូហ្វានមនុស្សទាំងអស់ត្រូវបានរុំដោយសក់ថ្លៃសម្លៀកបំពាក់ការពារកម្ដៅគ្រាន់តែរងចាំមើល Blizzard ខ្ញុំបានឃើញគាត់ទៅដោយភ្នែកផ្ទាល់គាត់មិនបានទៅយកទំនិញពីផ្សារលក់ដុំទេគាត់ក៏ត្រូវតែដឹងអំពីរឿងនេះដែរម៉ៅប៊ូហ្វានចង្អុលទៅទ្វារដោយរំភើបបងប្រុសខ្លានាងសៀវយីគាត់បានលើកម៉ាស៊ីនកាត់ឈើឡើងហើយតម្រង់វាចំទ្វារសក់នោះបានបញ្ជូនការភ្លើងហោះទៅគ្រប់ទីកន្លែងបេះដូងខ្ញុំបានស្ងប់ក្នុងបំពង់របស់ខ្ញុំក្រោមពន្លឺស្រអាប់នៃកាមេរ៉ាសុវត្ថិភាពខ្ញុំអាចមើលឃើញក្តីរបស់គាត់យ៉ាងច្បាស់ស្លាកស្នាមដ៏គួរឲ្យខ្លាចពីមុនខ្ញុំស្រាប់តែនឹកឃើញថាមនុស្សម្នាក់នេះតើបងប្រុសពូជានរណាដែលក៏ជាអ្នកជំនាញកម្រិតសម្រិតដ៏មានទៅចំពោះមុខជាជាងដែកនិងមិនងាយនឹងដាវនិងលំពេងក្រុមយាមផ្លូវការរបស់អង្គការសុខភាពពិភពលោកម្ដងគាត់បានព្យាយាមជ្រើសរើសគាត់ប៉ុន្តែគាត់មិនបានធ្វើទេប៉ុន្តែការបដិសេធក៏មានមហាអំណាចផងដែរចោរម្នាក់ដែលប្រព្រឹត្តអំពើអាក្រក់គ្រប់ទីកន្លែងអនុស្សាវរីយ៍របស់ Tiger Brother ពីជីវិតអតីតកាលរបស់គាត់ក្រុមនេះគួរតែស្ថិតនៅក្នុងភាពវឹកវរតើការកើតជាថ្មីរបស់ខ្ញុំអាចបណ្ដាលមកពីរឿងនេះទេវាយឺតពេលហើយក្នុងការផ្លាស់ប្ដូរក្រុមខ្ញុំសង្ឃឹមថាសំឡេងម៉ាស៊ីនកាត់ឈើនៅខាងក្រៅគ្រាខ្លាំងអាចឈរនៅជិតទ្វារនេះបានយូរទេប្រញាប់ប្រញាល់ចូលទៅក្នុងបន្ទប់ហើយចុចប៊ូតុងនេះគឺជាកុងតាក់សម្រាប់ប្រព័ន្ធការពារអគ្គិសនីសញ្ញាពីចុងក្រោយរបស់ខ្ញុំក៏ដូចគ្នាដែរអារម្មណ៍សុវត្ថិភាពរបស់មនុស្សម្នាក់កើតចេញពីរឿងនេះប្រព័ន្ធនេះប្រើប្រាស់ប្រេងឥន្ធនៈយ៉ាងច្រើនក្នុងអំឡុងពេលសប្តាហ៍ខាងក្រោយទំនងជាត្រូវបានបោះចោលប៉ុន្តែឥឡូវនេះជីវិតរបស់គាត់ត្រូវបានជួសដោយខ្សែស្រឡាយមួយដូច្នេះគាត់កំពុងស៊ីវីសំឡេងអគ្គិសនីដែលបន្លឺចេញពីខាងក្រៅទ្វារគឺគួរឲ្យស្ដាយដែលបានកើតឡើងបន្ទាប់គឺជាសោកនាដកម្មដ៏គួរឲ្យរន្ធត់មួយថែមទៀតផ្ទះស្ត្រីម្នាក់នេះពួកគេថែមទាំងបានដំឡើងអគ្គិសនីវ៉ុលខ្ពស់ទៀតផងតែខ្ញុំមានអារម្មណ៍ដូចជាកំពុងត្រូវបានដុតឈឺណាស់រត់មនុស្ស5នាក់នៅក្នុងវីដេអូខ្លមើលចុះពីក្បាលដែលនៅសល់បានដួលចៅបានរត់គេចខ្លួនការផ្ទុកលើទម្ងន់របស់ខ្ញុំម៉ាស៊ីនភ្លើងបានចុចខ្ញុំនឹងបិទមាត់របស់ខ្ញុំហើយចាប់ផ្ដើមវាយបកទាំងស្រុងម៉ាស៊ីនភ្លើងរស់រានមានជីវិតពីជ្រមុះទោះបីជាខ្ញុំពិការក៏ដោយខ្ញុំមានសុវត្ថិភាពសម្រាប់ពេលនេះប៉ុន្តែខ្ញុំស្គាល់ចោរដ៏កាចសាហាវទាំងនេះច្បាស់ណាស់ពួកចោរដ៏កាចសាហាវបំផុតនឹងមិនដែលមានចិត្តល្អឡើយពួកគេនឹងមិនចោះចាញ់ឡើយព្រោះពួកគេច្បាស់ជាត្រូវសងសឹកអ្នកដែលរាយការណ៍វាប្រកាសជានឹងខឹងសម្បាដោយការរំពឹងទុកវីដេអូខ្លមើលបានបង្ហាញថាទូចុងឡៃបានត្រឡប់មកវិញហើយពួកគេបានបង្ហាញថាពួកគេបានងាកទៅរកសហគមន៍គាត់មានវីឡាមួយប៉ុន្តែពួកគេបានមើលស្រាលវាមិនអើពើនឹងភាពស្មុគស្មាញនៃធម្មជាតិរបស់មនុស្សនិងសភាពគាត់សម្រាប់ការរស់រានមានជីវិតម្ចាស់ផ្ទះបានបោះផើងផ្កាចុះពីលើដីអាងនោះត្រូវបានវាបំបែកបណ្ដាលឲ្យក្បាលជនបង្កប្រជាពលរដ្ឋមួយចំនួនបានធ្វើអ្វីដោយខ្លួនឯងដោយសារមិនរួញរបស់យីទោះបីជាខ្វះភាពត្រឹមត្រូវក៏ដោយប៉ុន្តែគុណសម្បត្តិរបស់វាស្ថិតនៅក្នុងភាពមិននឹកស្មានដល់របស់វាប្រជាជននៅក្នុងស្រុកនោះកំពុងស្រែកហូនិងជេរប្រតិចផ្ដាសាទៅលើផើងរួញដែលបែកខ្ទេចខ្ទីបានទម្លុះអាកាសស្ថានភាពស្ថិតក្នុងភាពវឹកវរទាំងស្រុងក្រុមនេះមិនត្រឹមតែបរាជ័យក្នុងការទទួលបានរបស់ថោកពេកចាំបានលក់ចេញពូលីវស៊ុយបានរត់គេចខ្លួនក្នុងស្ថានភាពពញញ៉ៃវានៅតែមានព្រើធ្លាក់ខ្លាំងនៅខាងក្រៅនៅពេលព្រឹកទូរស័ព្ទបានរត់ឡើងពេលមានព្រើធ្លាក់ខ្លាំងការជូនដំណឹងអំពីព័ត៌មានថ្មីសង្កាត់ងឹតបានចេញមកកាលពីយប់មិញប្លន់
នៅពេលយប់ស្លាប់10នាក់និងរបួស10នាក់ទិញមីកញ្ចប់10ប្រអប់8ជីន4កំប៉ុងសាច់ក្រកសម្រាប់ការផ្គត់ផ្គង់តិចតួចនេះមនុស្សជាច្រើនបានស្លាប់ប៉ុន្តែភាពប្រងើយកន្តើយនៅតែមានខ្ញុំស្រមៃថាវានឹងកាន់តែឃោរឃៅថែមទៀតសួនព័ត៌មានមួយទៀតនៅពេលថ្ងៃត្រង់ប្រជាពលរដ្ឋប្រឆាំងនឹងចោរប្លន់នៅតំបន់លំនៅឋានស្លាប់8នាក់និងរបួសជាច្រើនអ្នករឿងរ៉ាវថ្មីជាបន្តបន្ទាប់បានធ្វើឲ្យខ្ញុំដឹងថាពិភពលោកបានបើគ្មានការគ្រប់គ្រងទេតើមនុស្សធ្វើអ្វីដើម្បីរស់ខ្ញុំមានសមត្ថភាពធ្វើអ្វីគ្រប់យ៉ាងការភ័យខ្លាចនិងការថប់បារម្ភនៅលើសាឡុងមួយបានមកដូចជាជំនោរនៅពេលយប់ទីក្រុងនេះត្រូវបានលិចលង់ក្នុងភាពងឹតដោយសារការដាច់ចរន្តអគ្គិសនីនៅពេលយប់កាត់ភាពងឹតនៃសេចក្តីស្លាប់ខ្ញុំសម្លឹងមើលតាមចន្លោះប្រហោងនៅក្នុងអ្វីដែលខ្ញុំបានឃើញគឺព្រើក្រាស់វាស្ទើរតែលិចទឹកនៅពីលើជាន់ទី1ភ្លាមនោះសំឡេងខ្លាំងមួយបានចេញពីបង្អួចសំឡេងក្រហមខ្លាំងមួយបានរសាត់ទៅឆ្ងាយហើយភាពស្ងប់ស្ងាត់បានតាមមកសំឡេងឧទ្ធម្ភាគចក្រគាត់ប្រញាប់ទៅបង្អួចឧទ្ធម្ភាគចក្រឆ្មាំក្រុងឧទ្ធម្ភាគចក្របានវិលជុំវិញក្នុងខ្យល់និងព្រើបង្វែរចង្គៀងនៅក្នុងទីងឹតឧបករណ៍បំពងសំឡេងបានបន្លឺសំឡេងខ្លាំងសូមបិទការហៅទូរស័ព្ទបន្ទាន់ទ្វារនិងបង្អួចល្អប្រយ័ត្នចោរប្លន់កំពុងរង់ចាំក្រុមអ្នកជួយសង្គ្រោះហាក់ដូចជាក្រុមចោរប្លន់នៅតែប្លន់ដុតបំផ្លាញនិងសម្លាប់មនុស្សគ្រប់ទីកន្លែងការលួចប្លន់គឺមិនអាចទទួលយកបានទេខ្ញុំមិនអាចឈរមើលដោយទំនេរបានទេខ្ញុំបានចាប់ទូរស័ព្ទរបស់ខ្ញុំដោយមិនអើពើនឹងអ្វីផ្សេងទៀតការលាតត្រដាងពីហានិភ័យនៃការកើតជាថ្មីសួស្ដីនេះគឺ110មន្ត្រីប៉ូលីសប្រុសម្នាក់ដែលហត់នឿយពួកខ្ញុំស្គាល់ក្រុមចោរប្លន់មួយក្រុមខ្ញុំបានដកដង្ហើមវែងសម្លឹងមើលព័ត៌មានលម្អិតបង្ខំខ្លួនឯងឲ្យស្ងប់ចិត្តក្នុងមួយដង្ហើមជីវិតមុនអំពីក្រុមនេះរូបរាងនិងរបៀបធ្វើសកម្មភាពរបស់ចោរប្លន់ទីតាំងដែលច្បាប់អាចលាក់បាំងឬសូម្បីតែស្លាកស្នាមរបស់ខ្លាគឺទាំងអស់ទាញភាពស្ងៀមស្ងាត់ចេញនៅចុងខាងទៀតនៃទូរស័ព្ទសំឡេងបានផ្លាស់ប្ដូរបន្ទាប់ពីមួយសន្ទុះអរគុណយើងនឹងឆ្លើយតបភ្លាមចំពោះតម្រុយណាមួយដែលអ្នកបើកទូរស័ព្ទរបស់អ្នកសម្រាប់ការផ្ទៀងផ្ទាត់លេខទូរស័ព្ទអាចប្រើបានគ្រប់ពេលខណៈពេលដែលទូរស័ព្ទកំពុងបើកខ្ញុំបានដាក់ទូរស័ព្ទចុះហើយអង្គុយលើគ្រែខ្ញុំបែកញើសត្រជាក់ពេញខ្លួនហើយបេះដូងខ្ញុំក៏លោតញាប់ខ្ញុំមិនដឹងថាការហៅទូរស័ព្ទនេះនឹងនាំមកនូវផលចំណេញប៉ុន្មានទេវាមានឥទ្ធិពលយ៉ាងខ្លាំងប៉ុន្តែខ្ញុំបានខិតខំអស់ពីសមត្ថភាពយ៉ាងហោចណាស់ខ្ញុំមិនបានប្រយុទ្ធតែម្នាក់ឯងទេតើមានន័យអ្វីចំពោះការកើតឡើងវិញរបស់ខ្ញុំទេលើកក្រោយដែលខ្ញុំភ្ញាក់ពីដំណេកខ្ញុំត្រូវបានខាងក្រៅបំលេងខ្ញុំសោកសៅធ្វើឲ្យខ្ញុំភ្ញាក់ឡើងបងស្រី Chelbe សូមជួយសង្គ្រោះខ្ញុំផងខ្ញុំឈ្មោះ Chelbe ហើយខ្ញុំធ្លាប់ជាខ្ញុំល្ងងខ្លៅខ្ញុំខុសសូមបើកអនុញ្ញាតឲ្យខ្ញុំចូលតាមទ្វារចូលយើងភ្ជាប់ទំនាក់ទំនងដៃរបស់ខ្ញុំអាចដូចកាលពីជាតិមុនបានទេបន្ទាប់ពីឃើញថាខ្ញុំមិនបានប្រតិកម្មក្រុមព្រើមនុស្សពីរនាក់ក្រោកឈរឡើងយឺតបងខ្លានិងម៉ៅប៊ូហ្វានខ្លាបងប្រុសបានដើរទៅក្បែរ Chelbe នាងបានលើកដៃឡើងហើយទះកំភ្លៀងស្ត្រីដែលមានក្លិនស្អុយនោះលើមុខតើអ្នកមិនបាននិយាយថាប្អូនស្រីរបស់អ្នកប្រកាសជាការសន្សំអ្នកគឺជាការខ្ជះខ្ជាយលុយរបស់ខ្ញុំយេសៀវបៃត្រូវបានវាដំទាន់ពេលវេលាការជិះចាប់ខ្លាំងពេកខ្ញុំស្ទើរតែដកដង្ហើមមិនរួចកំពុងធ្លាក់កាន់តែខ្លាំងឡើងហើយចេតនារបស់គាត់គឺស្មារតីរបស់គាត់កាន់តែមិនច្បាស់លាស់មុនពេលចុងបញ្ចប់នៃពិភពលោកគាត់បានយកប្អូនស្រីការបណ្ដេញនាងចេញពីផ្ទះគឺគ្រាន់តែធ្វើឲ្យប្អូនស្រីរបស់គាត់បានអង្វរគាត់ឲ្យពឹងផ្អែកលើគាត់តាំងពីកុមារភាពបងស្រីពូកែជាងគាត់គ្រប់យ៉ាងគាត់ចរណែនហើយថែមទាំងខ្ញុំស្អប់អូនស្រីរបស់ខ្ញុំប៉ុន្តែហេតុអ្វីខ្ញុំស្អប់អូនស្រីរបស់ខ្ញុំបានចាក់ចេញដោយមិននិយាយអ្វីទាំងអស់ទីបំផុតអ្នកសម្រេចចិត្តមកជួបខ្ញុំដឹងទេថាខ្ញុំស្អប់អ្នកតែខ្ញុំកាន់តែស្អប់អ្នកខ្លាំងជាងនេះទៅទៀតយេសៀវបៃបានបិទភ្នែកទាំងស្អប់ខ្លួនឯងពេលភ្នែកខ្ញុំជួបគ្នាភ្លាមខ្ញុំក៏ឈរម្រាមដៃខ្ទាស់យ៉ាងណែននៅមាត់បង្អួចខ្ញុំដឹងថាចុងម្រាមដៃរបស់ខ្ញុំកំពុងប្រែជាពណ៌ដោយសារកាន់សុំបង្អួចគាត់តែងតែប្រើរបស់ច្រើនបំផុតវិធីខ្លាំងបំផុតដែលវាបណ្ដាលឲ្យខ្ញុំចំណាំការប្រើប្រាស់អេរិយាបថឆ្កួតបំផុតយេសៀវបានបញ្ជាក់ពីអត្ថភាពរបស់គាត់បៃអ្នកពិតជាឆ្កួតមែនខ្ញុំដឹងថាខ្ញុំក៏ដូច្នោះដែរប៉ុន្តែខ្ញុំមិនសូវមានពេលច្រើនទេឥឡូវនេះខ្ញុំដឹងពីគោលដៅបន្ទាប់របស់ពួកគេបន្ទាប់ពីគិតអំពីវាគោលដៅគឺខ្ញុំត្រូវតែធ្វើអ្វីមួយបើមិនដូច្នោះទេខ្ញុំក៏នឹងដូចជាឆេវដែរពេលយាងបានស្លាប់នៅទីនេះនៅឆៀវប៉ូលីសបានមកដល់ឆេវវាត្រូវការពេលវេលាដើម្បីទៅដល់ទីនោះតំបន់វីឡាស្ថិតនៅទីតាំងលើកនេះខ្ញុំអាចពឹងផ្អែកលើខ្លួនឯងបានតែប៉ុណ្ណោះពួកគេបានមកដោយត្រៀមខ្លួនចិញ្ដានិងខ្សែពូនាំទៅដល់ទី2ដោយផ្ទាល់កញ្ចក់នៅលើយ៉វាត្រូវបានប្រើសម្រាប់ការបើកខ្យល់ចេញចូលហើយ Hair Extraordinary បានឡើងដល់មួយរួចហើយជាសំណាងល្អត្រូវបានគ្រប់ដណ្ដប់លើជញ្ជាំងខាងក្រៅវាคล้ายជារអិលដូច្នេះខ្ញុំបានទាត់វាគាត់បានបាត់ក្បាលហេងបានដួលហើយខ្ញុំបានទាត់គាត់ភ្លាមគាត់បានធ្លាក់ពីលើជណ្ដាលដោយមានខ្លានៅក្បែរគាត់ខ្ញុំកំពុងឡើងលឿនជាងមុនហើយខ្ញុំកំពុងចាប់វាជាការអាណិតណាស់ដែលបានវាកំទេចផាងផ្កាបងប្រុសឲ្យអូនមិនមានពេលច្រើនទេក្នុងការពាក់មួកសុវត្ថិភាពនេះខ្ញុំត្រូវធ្វើវាភ្លាមទ្វារបន្ទប់គេងត្រូវបានវាបំបែកដោយសម្លេងខ្លាំងខ្ញុំបានប្រើគ្រឿងសង្ហារឹមអស់ទ្វារដោយកៅអីចុងក្រោយពេលដែលសាយដាក់វាចុះរួចរាល់ជិះយកក៏ប្រញាប់ប្រញាល់សម្រស់តូចបើកទ្វារចូលវីឡាបើកទ្វារឲ្យលឿនបើមិនដូច្នោះទេយើងនឹងត្រូវរងចាំដើម្បីបានគម្រាមកំហែងគាត់ពេលគាត់កំពុងសាយខណៈពេលកំពុងបំផ្លាញសោទ្វារយ៉ាងប្រញាប់ប្រញាល់កុំភ្លេចថាទ្វារនឹងមិននៅយូរទេនៅមានសម្ភារៈច្រើនណាស់នៅក្នុងវីឡានេះខ្ញុំមិនដឹងទេបើយើងអាចលះបង់បានវីឡានេះមានបង្អួចដំបូលប្រញាប់ដាក់រូបភាពកូនប្រុសតូចរបស់ខ្ញុំអាវក្រាស់ឡើងដល់ដំបូលផ្ទះតែខ្ញុំស្ទើរតែរឹងដោយសាររំកិលវាទីបំផុតដំបូលបើកហើយពេលដែលខ្ញុំបើកវាភ្លាមហើយខ្លានៅជាន់ក្រោមមានភ្នែក4គាត់ភ្ញាក់ផ្អើលរួចក៏សើច
គួរឲ្យស្អប់ខ្ពើមសម្រស់តិចតួចបើកទ្វារឲ្យសហការជាមួយបងប្រុសរបស់អ្នកដើម្បីការពារហើយអ្វីបានជាត្រូវបារម្ភនៅពេលដែលអ្នកអាចរីករាយនឹងជីវិតដ៏ដូចជាក្មេងរូបពីសម្នាក់តែងតែប្រយុទ្ធនឹងសម្រាប់អាណិតណាស់ដែលខ្ញុំបានសម្លាប់គាត់គុំអើពើនឹងការមើលស្រាលរបស់គាត់ចំពោះសម្ភារៈរបស់ខ្ញុំសួរលើភ្លើងរបស់ខ្ញុំថាតើវាឆ្លើយជាមួយថៃយឺថាអ្នកនឹងឃើញម៉ាស៊ូតនឹងទឹកមុខរបស់អ្នកដុតភ្លើងបានផ្លាស់ប្ដូរនៅទីបំផុតអ្នកហ៊ានប្រើកាំបិតនិងកាំភ្លើងមកលើខ្ញុំមែនទេខ្ញុំនឹងសាយទោះបីជាវាមិនមែនជាភ្លើងតូចក៏ដោយបោះចោលឈើគូដែលឆេះចូលចុះទៅធ្វើបាបគាត់ទៅគាត់មិនអាចទ្រាំទ្រនឹងដាវនិងលំពេងបានទេសម្លៀកបំពាក់នៅលើខ្លួនរបស់អ្នកមិនការពារទេគាត់ស្រែកឡើងពេលគាត់លោតចេញពីបង្អួចលោតចេញហើយរមៀលខ្លួនក្នុងព្រើដូចជាដង្កូវដែលឆេះខ្លោចកូនប្រុសដឹងថាគាត់ហៀបនឹងស្លាប់ហើយតាមពិតគាត់បន្ទាប់មកគាត់ចាប់ផ្ដើមអង្វរខ្ញុំដែលជាស្ត្រីអ្នកជិះសេះវង្វេងទៅឲ្យជីវិតឲ្យគាត់ហើយសូមជួយផងហេតុអ្វីបានជាខ្ញុំមិនអង្វរសូមក្តីមេត្តាពីមុនមកគាត់បានទៅជួយជីវិតអ្នកដែលគាត់បានធ្វើបាបគាត់ប្រហែលជាបានសុំរឿងនេះពីមុនមកមែនទេតើគាត់ធ្លាប់បន្ទន់ចិត្តទេពេលខ្ញុំមិនអើពើនឹងគាត់ទឹកមុខរបស់គាត់បានផ្លាស់ប្ដូរពីការអន់ចិត្តទៅជាភាពអស់សង្ឃឹមក្រោកឡើងប៉ុន្តែវាមិនអាចទៅរួចទេដែលខ្ញុំមិនអាចកម្រើកបានតតែសោះតើខ្ញុំអាចចាញ់មនុស្សដូចអ្នកដោយរបៀបណាខ្ញុំបានជន់លើរាងកាយដែលឆេះរោរបស់គាត់ហើយអ្នកមិនត្រឹមតែចាញ់ខ្ញុំទេអ្នកចាញ់ខ្ញុំដែរដោយបានផ្ដល់ភាពលំអៀងដល់ខ្លួនឯងនៅពេលនោះសំឡេងបន្ទាន់មួយបានបន្លឺឡើងពីខាងក្រៅទីធ្លាការបន្លឺសំឡេងស្នែងជាបន្ទាន់ការពារប្រទេសខ្ញុំបានមកដល់ហើយពួកគេបានប្រញាប់ចេញពីឡានបុរសទាំងនោះត្រូវបានបង្ក្រាបពួកគេក៏បានយកវីឡារបស់ Hichao Bay ផងដែរភ្លើងត្រូវបានពន្លត់ដោយខ្យល់និងព្រើក្មេងនោះបានដុតរន្ធធំមួយរឿងទាំងនេះលែងសំខាន់ទៀតហើយក្រោយពីព្រះច័ន្ទរះបង្អួចពោពេញទៅដោយឧទ្ធម្ភាគចក្រមួយហ្វូងបានធ្វើឲ្យមេឃងឹតយន្តហោះដឹកជញ្ជូនធំចំនួន3គ្រឿងយន្តហោះដឹកជញ្ជូនត្រូវចុះចតនៅក្នុងសហគមន៍វាចាំបាច់ក្នុងការដាក់សម្ភារៈមួយចំនួនធំនំប៉័ងចម្រាញ់ដោយទឹកនិងមីកញ្ចប់ត្រូវបានបន្តនេះជាការផ្សាយរបស់ឆ្មាំចាំបន្តិចណាអ្នកទាំងអស់គ្នាក្រុមអង្គប្រសិទ្ធបានអ្នកត្រៀមខ្លួនរួចរាល់ហើយសូមរងចាំហើយអ្នកថ្ងៃក្រោយមកទឹកនិងអគ្គិសនីរបស់ទីក្រុងទាំងមូលត្រូវបានស្ដារឡើងវិញត្រូវបានស្រកបន្តិចម្ដងអ៊ីនធឺណិតរបស់ខ្ញុំត្រូវបានស្ដារឡើងវិញ3ថ្ងៃក្រោយមកទាំងនេះប្រព័ន្ធផ្សព្វផ្សាយសង្គមរងផលប៉ះពាល់ភ្លាមអរគុណសម្រាប់មតិយោបល់យ៉ាងច្រើនសន្ធឹកសន្ធាប់មតិយោបល់មួយត្រូវបានបោះឆ្នោតគាំទ្រអ្នកដែលកំពុងពេញនិយមក៏អាចនៅជាន់ខាងលើដែរអ្នកទាំងអស់គ្នាពិតជាមានសំណាងមិនគួរឲ្យជឿតើអ្នកនៅចាំទំនាយមុនថ្ងៃវិនាសទេតើនោះជាអ្វីដែលពួកគេកំពុងនិយាយមែនទេអ្នកប្រើប្រាស់អ៊ីនធឺណិតរបស់ខ្ញុំបានផ្ទុះកំហឹងហើយចាប់ផ្ដើមឆ្កួតការស្មានដ៏ព្រៃផ្សៃអំពីអ្នកណាជាព្យាការីមនុស្សមួយចំនួននិយាយថាវាគ្រាន់តែជាការស្មានប៉ុណ្ណោះវាជាការឡើងទៀតថ្មីដែលកាន់តែគួរឲ្យជាការស្មានតែតាមពិតពួកគេនិយាយថាខ្ញុំជាមនុស្សភពក្រៅគាត់គ្រាន់តែចង់រស់នៅជីវិតដូចឆ្កែដូច្នេះហេតុអ្វីបានខ្លាចជាហោរានៅចុងបញ្ចប់នៃរលកត្រជាក់ថ្ងៃទី180នៃព្រះអាទិត្យថ្ងៃទី200យ៉ាងពេញលេញអាកាសធាតុបានស្រឡះល្អហើយសីតុណ្ហភាពបានកើនឡើងដល់កម្រិតទីត្រឡប់ទៅទីក្រុងវិញខ្ញុំក៏បានចូលរួមក្នុងការដកព្រៃផងដែរនៅពេលដែលការកសាងឡើងវិញបានចាប់ផ្ដើមខ្ញុំស្ថិតក្នុងចំណោមកងទ័ពសម្អាតព្រនាងបានឃើញប្អូនស្រីជាប់នៅក្នុងរូងភ្នំថ្មកាន់ទីរោគធាត់ពណ៌សំណាក់ក្មេងតូចប្រុសតូចទឹកដោះគោបានឲ្យខ្ញុំស្ករគ្រាប់មួយដុំបង្អែមនេះផ្អែមណាស់